ទឹកទី1ម៉ារ៉ាតុងផ្ដាច់ព្រាត់5ទឹកក្នុង1ទឹកមាន2នាទីបង្គោលក្រហមរឿងសុភ័ណ្ឌបង្គោលខៀវវងណយមិនដែលប៉ះគ្នាទេលើកនេះមកប៉ះគ្នានៅក្នុងឈុតពិសេសបាទចាញ់កពស់វងណយតិចតើវិធីសាស្ត្រនៃការវាយរបស់អ្នកទាំងពីរដូរដែរឬទេបាទមានការផ្លាស់ប្ដូរយ៉ាងណាយើងមើលទាំងអស់គ្នាវងណយដែរចូលតិចធាក់ឆ្វេងទៅលើរឿងសុភ័ណ្ឌរឿងសុភ័ណ្ឌមិនទាន់តបទេទាត់ឆ្វេងទៅវិញទៅលើវងណយហើយរួនខំទៅវិញទៅមករៀងខ្លួនទាត់ប្រច្រាស់គ្នាអូយអ្នកខ្ពស់ទាត់ទៀបអ្នកទៀបទាត់ខ្ពស់បាទក៏ដោះបានរៀងខ្លួនវាយឆ្វេងម្ដាយទៅលើដងខ្លួនកាប់មកជើងទៅវិញបិទប្រាស់ជាប់ឆ្វេងទៅឆ្វេងមកកុំប្រហែសមកទាត់ឆ្វេងពីរឿងសុភ័ណ្ឌទាត់ដាំវិញពីវងណយចាប់ជើងកិច្ចបន្តិចឆ្វេងពីរឿងសុភ័ណ្ឌវងណយអត់ទាន់ប្រើកែងរបស់ខ្លួនបាទបោះទៅឆ្វេងម្ដាយទីរៃរបស់រឿងសុភ័ណ្ឌវងណយចាប់បានរៀងខ្លួនហើយក៏ដោះចេញតាមដំណើរបាទទឹកតែ2នាទីទេវាយកាត់ពីរឿងសុភ័ណ្ឌបកកែណាដៃឆ្វេងរបស់គាត់ឆ្វេងម្ដាយទៀតតែវងណយចូលគៀកបោះកែងខ្លីបាទអឹបនឹងមុខមិនបានចូលក្នុងកែងទេមួយជង្គង់របស់វងណយមុននឹងលោកជារិទ្ធបំបែកនេះជាការប្រកួតទឹកទី1ទាត់ឆ្វេងពីរឿងសុភ័ណ្ឌបិទប្រាស់ជាប់ទាត់ជើងក្រោមវិញពីវងណយបែកមួយវាយកែងមួយវាយដៃមួយទៅវិញទៅមកសៃឆ្វេងរបស់សុភ័ណ្ឌវាយឆ្វេងទាត់តាមទៅវិញទាត់ឆ្វេងទៅវិញដែរវងណយតាកែងបុកវាដោយកែងឯងក៏ទាត់ជើងរបស់វងណយកែងពីក្រាស់គ្នាវាយឆ្វេងរបស់រឿងសុភ័ណ្ឌអូយចូលប្រមាណដៃនេះវងណយនៅរក្សាចង្ហបាត់ដែរចាប់ជើងវាយវងណយតាក់បុកកែងមួយទៅលើរឿងសុភ័ណ្ឌចប់ទឹកទី1គឺឆ្មាក់បានរៀងខ្លួនទៅវិញទៅមកទឹកទី2រឿងសុភ័ណ្ឌបង្គោលក្រហមវងណយបង្គោលខៀវស្វាគមន៍ដើមទឹកមួយជើង2ជើងរបស់វងណយអាយកុំថែមរឿងសុភ័ណ្ឌកំពុងល្អិលជើងបន្តការប្រកួតក្រោយពេល2ជើងបាញ់មិញធ្វើឲ្យរឿងសុភ័ណ្ឌល្អិលហើយនោះដកថយទាត់ជើងក្រោមពីវងណយកាប់មកជើងទៅវិញពីរឿងសុភ័ណ្ឌចូលគៀកប្រុងវាយកែងតែបិទប្រាស់ទល់ជាប់រឿងសុភ័ណ្ឌបែបតម្លាក់ទឹកមុខបន្តិចហើយវងណយនៅតែប្រើការដើរចូលដដែលទាត់ឆ្វេងចូលគៀករុះកែងចូលចាប់ជង្គង់វងណយជង្គង់សុភ័ណ្ឌប្រងតែប្រើអាវុធមួយឲ្យដួលតែម្ដងកែងឆ្វេងរបស់សុភ័ណ្ឌទាត់ឆ្វេងមួយទៀតតាមម្ដងទៀតទេទល់ដៃជង្គង់បុកពីវងណយចាប់ហើយកលិនទីនប្រកួតនៅសល់40វិនាទីជាងទៀតក្នុងទឹក2វងណយបង្គោលខៀវកូនអ្នកបៃលិនជាមួយដៃភ្លើងជើងរន្ទះទាត់ម្នាក់មួយជើងវងណយក្លាច់ជើងដួលតការប្រកួតទាត់មួយជើងទៀតរបស់វងណយទាត់មួយជើងរបស់រឿងសុភ័ណ្ឌដោដៃ2ដៃ3ដៃរបស់រឿងសុភ័ណ្ឌឆ្វេងមួយទៀតជង្គង់វងណយឆ្វេងទៀតអូបាទសង្គ្រប់វាយទៅលើវងណយប្រមាណដៃនេះវងណយនៅចូលបានដែរឆ្វេងរបស់រឿងសុភ័ណ្ឌសើឆ្វេងទៅទៀតស្ដាប់មកវិញរបស់វងណយជង្គង់វងណយអូយពេញពីរឿងសុភ័ណ្ឌវងណយឆ្អល់ហើយ8វងណយវាយទៀតក៏ដល់ពេលវេលាចប់ទឹកទី2ដែរទឹកទី3បង្គោលក្រហមរឿងសុភ័ណ្ឌបង្គោលខៀវវងណយស្វាគមន៍ដើមទឹកដោយជើងស្ដាំរបស់វងណយបោះជង្គង់ស្ដាំមួយទៀតហើយក៏កែងស្ដាំគឺរឿងសុភ័ណ្ឌជាយំ3ដងខ្លួនវាយមុខម្ដងឆ្វេងច្រើនដៃណាស់វងណយនៅទប់បានព្រោះมันបានចូលពេញនោះបាទមួយទាត់មួយម៉ាត់ឆ្វេងមួយទៀតអុកគួងកាត់ឆ្វេងមួយទៀតរបស់រឿងសុភ័ណ្ឌតាមไปឆ្វេងតែទៀតអាយ៉ាវងណយចង់សើជង្គង់វងណយឆ្វេងម្ដាយទៀតកាត់ស្មើជង្គង់វងណយឆ្វេងទៅវិញរបស់រឿងសុភ័ណ្ឌ
អស់លីងបាទគាត់ត្រេកច្រានក៏ដួលដែរព្រោះតែអស់កម្លាំងច្រើនមែនទែនវងណយថាវាយទៀតរឿងសភ័ណ្ឌក៏ជន់ឆ្វេងពេកចាស់ប្រាក់លៀនបានទៅលើកីឡាករបង្គោលក្រហមរឿង